អ៊ុយក្រែនប្រកាសចង់បានយន្តហោះចម្បាំងច្រើនប្រភេទពីលោកខាងលិចមិនមែនត្រឹមតែ F-16 នោះទេសូមបន្ថែមទៀតដើម្បីកំទេចរុស្ស៊ីស្វាគមន៍ប្រិមិត្តវិលមកកាន់នេតិព័ត៌មានបាទជាតិនិងអន្តរជាតិថ្មីបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តទាំងអស់គ្នាអ្នកនាំពាក្យបញ្ជាការកងទ័ពអាកាសអ៊ុយក្រែនលោកយូរីអាយក្នេតបាននិយាយកាលពីថ្ងៃអង្គារទី4ខែកុម្ភៈកន្លងទៅនេះថាយន្តហោះចម្បាំង F-16 ដែលបណ្ដាប្រទេសលោកខាងលិចសន្យាផ្ដល់ឲ្យអ៊ុយក្រែននោះមិនមែនជាយន្តហោះយោធាតែមួយប្រភេទដែលរដ្ឋាភិបាលទីក្រុងគីវរបស់លោកចង់បាននោះទេនៅពេលសួរអំពីលទ្ធភាពរបស់ទីក្រុងគីវក្នុងការទទួលយកបានយន្តហោះចម្បាំងផលិតដោយសហរដ្ឋអាមេរិក FA-18 Hornet ពីប្រទេសអូស្ត្រាលីលោកអាយក្នេតបានប្រាប់សារព័ត៌មានបាទជាតិថាអ៊ុយក្រែនកំពុងពិចារណាលើយន្តហោះបាទចម្បាំងផ្សេងទៀតដែលអាចបង្កើនសមត្ថភាពប្រយុទ្ធរបស់កងយោធាខ្លួនបានបើទោះបីជាយ៉ាងណាក៏ដោយលោកទទួលស្គាល់ថាអ៊ុយក្រែនមិនអាចដាក់សម្ពាធលើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តខ្លាំងពេកនោះទេដោយសារតែខ្លួនពឹងផ្អែកលើជំនួយរបស់លោកខាងលិចដូចគ្នាលោកអាយក្នេតនិយាយថាយន្តហោះបាទ FA-18 និង F-15 ដែលផលិតដោយសហរដ្ឋអាមេរិកក៏ដូចជាយន្តហោះបាទព្យុះទីហ្វុង Euro Fighter គឺហោះបានឆ្ងាយនិងអាចផ្ទុកអាវុធបានច្រើនជាងយ៉ាងណាលោកបញ្ជាក់ទៀតថាទីក្រុងគីវនៅតែផ្ដោតលើការទទួលបានយន្តហោះ F-16 ជាមុនសិនរឿងនេះកើតឡើងបន្ទាប់ពីប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀហ្សេឡិនស្គីបានលើកឡើងកាលពីសប្តាហ៍មុនថាប្រតិបត្តិការវាយបកដណ្ដើមយកទឹកដីរបស់រុស្ស៊ីខ្លះបានមកវិញពីសំណាក់កងកម្លាំងទីក្រុងគីវត្រូវរងបាបភាពបរាជ័យដោយសារតែប្រទេសលោកខាងលិចលោកសេឡិនស្គីបានអះអាងទៀតថាប្រតិបត្តិការវាយបករបស់អ៊ុយក្រែនដែលបានធ្វើឡើងកាលពីដើមខែមិថុនាត្រូវបានបំផ្លាញគ្មានសល់ព្រោះតែកាំភ្លើងធំដែលផ្គត់ផ្គង់ដោយលោកខាងលិចមកដល់ទឹកដីអ៊ុយក្រែនយឺតយ៉ាវពេលពេកលោកសេឡិនស្គីបានឲ្យដឹងទៀតថាយើងបញ្ឈប់ប្រតិបត្តិការវាយបកទៅលើរុស្ស៊ីយើងគ្មានសមត្ថភាពទៅមុខទៀតនោះទេដោយសារតែយើងមិនមានកាំភ្លើងធំដើម្បីបាញ់តតាំងជាមួយនឹងសត្រូវរបស់យើងនោះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះប្រកាសមិនមែនចង់បានតែ F-16 ទេបាទចង់បានបាទកំភ្លើងធំបាទបន្ថែមនៃយន្តហោះចម្បាំងបាទបន្ថែមទៀតអញ្ចឹងតើតងបាទទៅនឹងអត្ថបទព័ត៌មានប្រិយមិត្តចូលរួមបាទបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើនោះត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីប្រទោសបើពេញចិត្តในការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តទៅទៀតនៅក្នុងដៃជាចុងក្រោយបាទសូមជម្រាបលា